បាទសួស្តីបងប្អូនឥឡូវនេះយើងមកមើលចំណុចមួយទៀតគឺគឺការប្រើប្រាស់សព្រាសមនៅកន្លែងលក់ដូរតាមអាហារដ្ឋានតាមកន្លែងលក់ម្ហូបអីជាសាធារណៈរបស់បងប្អូនប្រជាពលរដ្ឋយើងណាបាទនេះយើងយើងឃើញគាត់ដាក់សមសព្រាបែបនេះអញ្ចឹងសមសព្រាបែបហ្នឹងខ្ញុំគិតថានៅពេលដែលយើងលូកដៃចាប់យកសព្រាណាមួយឬក៏សមណាមួយមានន័យដៃយើងហ្នឹងមានទាំងស្អាតមានទាំងមិនស្អាតតែជាទូទៅយើងថាវាមិនស្អាតចឹងណាអញ្ចឹងយើងចាប់មួយទៅវាប៉ះទៅសព្រាមួយទៀតហើយសមមួយទៀតហើយយើងក៏ដកសមហ្នឹងយកមកជូតតិចតួចឬក៏មិនបានជូតទេយើងញ៉ាំតែម្ដងអញ្ចឹងការដាក់សមសព្រាបែបហ្នឹងគឺធ្វើឲ្យឲ្យឲ្យមានការឆ្លងបាក់តេរីឬក៏មេរោគអីទៅវិញទៅមកអឺគ្រប់អតិថិជនដែលទៅញ៉ាំនៅហ្នឹងអញ្ចឹងណាភ្ញៀវទៅញ៉ាំនៅហ្នឹងអញ្ចឹងទៅជាងជាយោបល់ខ្ញុំបើសិននេះម្ចាស់ហាងមួយមួយអាចដាក់សព្រាហ្នឹងផ្កាប់អាកបនេះសព្រានេះផ្កាប់ចុះក្រោមវិញដាក់ដងឡើងលើបាទសមដាក់ផ្កាប់ទៅហើយដាក់ដងលើនៅពេលដែលយើងចាប់គឺយើងចាប់តែដងឯងណាចាប់ដងអញ្ចឹងមកយើងចូលអញ្ចឹងទៅវាវាមានអនាម័យជាងណាបាទសូមអរគុណ។